ហើយលោកវៃខាងមែនទែនគឺទីមាត់មួយទៅមាត់មួយក្នុងបណ្ដាញ Facebook នោះគឺឃើញតែមាត់ធំនៅគ្រប់ច្រកល្ហកទាំងអស់ទាំងម្ដងបាទ